ញ្ញស្សាពុទ្ធសាសក្រាច2557បើត្រូវនឹងថ្ងៃអង្គារទី5ខែវិច្ឆិកាឆ្នាំ2013អញ្ចឹងគេថាជួបជុំខែថ្មីមួយខែទៀតហើយ បាទហើយថ្ងៃនេះមានព័ត៌មានមួយចំនួនរួមទាំងសេចក្តីរាយការណ៍ពីតាមបណ្ដាខេត្តមានតែការព័ត៌មានខ្ញុំបាទសូមជូនពរៈតលើកបុត្រាជំនាបជួយបន្តបាទសូមអង្គុលសខៈដំណឹងទី1គឺតកតូនតនឹងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនិងចាប់ផ្ដើមធ្វើការចរចានៅព្រឹកនេះសមាជិកស្រុកសន្ទុកចាត់បានរុទ្ធយន្តមួយគ្រឿងដឹកជឿគ្រញូងនៅក្នុងខេត្តកំពង់ធំក្រុមដែនទ្រីរាវិរិយប្រជាពលរដ្ឋនៅខេត្តរតនគិរីនិងក្រមហ៊ុនដីសម្បត្តិឯកសង្គមឯកមិនតាន់ដោះស្រាយនៅឡើយនិងអញ្ញ នឹង30កុម្ភៈព្រមទាំងព័ត៌មានផ្សេងៗរួមទាំងសិលធិការ២បណ្ដាខេត្តមួយចំនួនបាន បន្ទរិយសេនគជនយុទីមេត្រីគណៈបកនយោបាយធំទាំងពីរដែលមានអសនៈនៅក្នុងរដ្ឋសភាចាប់បដើមការចរចាជាថ្មីបន្តទៅទៀតដោយសារតែការចរចាកាលពីលើកមុនទទួលបានផ្លូវការតិទួចនិងពេលខ្លះគឺត្រូវគេចាត់ទុកថាគឺជាបរាជ័យមួយរបស់អ្នកនយោបាយទាំងពីរបន្ទរិយសេនគជនយុទីមេត្រីនៅព្រឹកនេះគឺនៅវិមានរដ្ឋសភាដដាលទេដែលជាទីតាំងនៃការជួបគ្នារវាងគណៈប្រជាជនកម្ពុជានិងគណៈអង់គ្លេសជាតិប៉ុន្តែអ្វីដែលខុសផ្ល ্লাই គ្នាត្រង់ថាថ្នាក់ដឹកនាំកម្ពុជានៃគណៈទាំងពីរ វិញមិនបានចូលរួមទេគឺត្រឹមតែអ្នកនយោបាយនិងមន្ត្រីជំនាញផ្នែកនីមួយនីមួយតែប៉ុណ្ណោះ បាទហើយប្រធានបទដែលត្រូវលើកយកមកតែចែកគ្នានានានៅព្រឹកនេះមានបីចំណុចសំខាន់សំខាន់ទី1គឺការស្វែងរកភាពមិនប្រកបដីដែលជាការទៀមទាត់របស់គណៈបក្សសង្គមរសជាតិហើយទី2គឺការក ਾਇ នទ្រង់ដំណើរការបោះឆ្នោតដែលគណៈបក្សសង្គមរសជាតិនេះស្មើឲ្យគណៈបពាជនកម្ពុជាទទួលយកហៅថាសំណុំពរអនុសាសន៍ឬក៏មតិយោបល់ពីសង្គមស៊ីវិលឬក៏អង្គការសហបជាជាតិហើយទី3នោះគឺចែកគ្នាអំពីការផ្លាស់ប្ដូរនៃ សម្ភារភាពកោជបអដែលជាសម្နာរបស់គណៈបកសង្គ្រោះជាតិប៉ុន្តែយើងមិនដឹងថាតើប្រធានបតលក្ខកម្បាំងគឺចិត្តគ្នាអំពីអវ័យទេគឺគ្រាន់តែបង្ហាញអំពីប្រធានបតទាំងអស់នេះប៉ុន្តែប្រធានបតទាំង3 ដែលស្នើឡើងដោយគណៈបកសង្គ្រោះជាតិនេះត្រូវបានឆ្លៅឆ្លងគ្នារួចជាស្ sạch មួយចំនួនទៅឲ្យពីសំណាក់តំណាងគណៈបកប្រជាជនកម្ពុជាមានអេដមបកយុរដ្ឋរដ្ឋមន្ត្រីសខេងដែលលោកបានប្រាប់សារព័ត៌មានក្នុងស្រុកថាមានសំណើមួយចំនួនដែលត្រូវការ ហេតផុលនឹងផ្លូវច្បាប់ប៉ុន្តែអាយដាមបាញ់រំត្រៃសខេនគឺមិនបដិសេធនៅសម្ដាទាំងនោះទេគឺយកមកចិច្ចជ ாய் គ្នានៅតុចរចាគ្រាន់តែយើងនិយាយអំពីហេតអំពីផុលតែប្រព័ន្ធក្នុងឯងបានអញ្ចឹងយើងរងចាំបន្តទៀតប៉ុន្តែអាយដាមសំរងស៊ីធ្លាប់បានមានវាសាប្រាប់បណ្ដៃសារពររមានថាលោកចង់ឲ្យមានការចរចាក្រៅរដ្ឋសភីហើយនឹងមានការចូលរួមពីសํานាក់អ្នកសង្កេតការជាតិនិងអន្តរជាតិផ្សេងៗថែមទៀតផងប៉ុន្តែពេលនេះគឺការចរចានៅតែធ្វើនៅក្នុងវិមានរដ្ឋសភីដដែលហើយមិនមានវត្តមានរបស់សង្គមជាតិ បានចូលរួមជាមួយទេមានតៃអ្នកសារព័ត៌មានដែលនៅខាងក្រៅបន្ទប់រងចាំផលិតផលនៃការចរចាតែប៉ុណ្ណោះតាមរយៈអ្នកងំពាកនៃកិច្ចប្រជុំរវាងគណៈបកទាំងពីរជាងរងចាំមើលតែតើផលិតផលនៃការចរចារវាងគណៈបកទាំងពីរបានជាផ្លែផ្កាសម្រាប់ជាប្រយោជន៍របស់ម្ចាស់ឆ្នោត គម្រប្នានៅប្រឹកនេះបានជាងសូមអនុញ្ញាតសង្ខេបបបណ្ដងឲ្យជូនពិរៈទៅលើកបន្តបន្តអគនឥឡូវខ្ញុំបានសូមអនុញ្ញាតបដរជូនដំណឹងរឿងរ៉ាវជាបន្តទៀតតេតតងនៅក្នុងខេត្តកំពង់ធំគឺថ្ងៃថ្ងៃនេះសមត្ថកិច្ចស្រុកស្ទូងរកបានបងក្រាមរថយន្តប្រភេទពាក់ស្លាកលេខខេមរៈភូមិមិនមួយគ្រឿងដែលសមត្ថកិច្ចស្រុកសន្ទុកនោះគឺខេត្តកំពង់ធំកាលពីយប់ថ្ងៃទី2ខែវិច្ឆិកាគឺបានជួបបងក្រាមរថយន្តមួយគ្រឿងដែលដឹកជើកញូងនៅលើដងផ្លូវជាតិលេខ6ត្រង់ចំណុចខាងមុខ ការជិតដល់ឈ្មោះកញ្ញុំតាមដងព្រឹទ្ធចេញលេខ6ហ្នឹងឯងហើយសមាជិកបានបន្តឲ្យដឹងថាកម្លាំងកងរាជអបូតហាត់ស្រុកស្ទូងដាក់បានបរៈបានដាក់បរៈស្ទ វត្តរុទ្ធជនរោងរវෑមួយគ្រឿងនេះដោយសារតែរុទ្ធជននេះធ្លាយកង់ខាងឆ្វេងទាំងពីរបើកបោទៅមុខឡើងរួចហើយក៏បានបើកគេចចូលទឹកជ្រ وق នៅក្នុងវត្តប្រាសាទបាទដែលមានស្ថិតនៅក្នុងភូមិប្រាសាទស្រុកសន្ទុកខេត្តកំពង់ធំហើយបើតាមការលើកឡើងបន្តរុទ្ធជនរោងរវෑដែលដឹកឈើក្រញូងនោះមានពណ៌ទឹកប្រាក់បានពាក់ស្លាកលេខខេមរៈភូមិមិន029980ចំណែកដែលឈើក្រញូងនៅក្នុងរុទ្ធជននោះត្រូវបានសមាគមជម្រោះដំដ ाम គ្នាយករៀងៗខ្លួនអរដូចជាវិញ អានិសោតអាចជឿកញ្ញុំចំនួន2ដុំទេនៅក្នុងរថយន្តបន្ទាប់មកពីការបកគោប្រកាសរបស់ព្រះរាជអាជ្ញាលោកប៉ែនសារ៉ាត់បានដាក់បទប្បញ្ញត្តិឲ្យសមាជិកធ្វើការប្រមូលជឿកញ្ញុំទាំងអស់នោះឲ្យមកដាក់នៅក្នុងរថយន្តជាបន្ទាប់បន្ទាប់ពីព្រោះថានៅក្នុងជឿកញ្ញុំនៅក្នុងរថយន្តនោះគឺមានជឿកញ្ញុំតែ2ដុំប៉ុណ្ណោះបន្ទាប់ពីមានការបកគោប្រកាសឬក៏៥ដងសមាជិកជាបន្ទាប់បន្ទាប់ក្នុងការសមាជិកចម្រោះការបង្ក្រាបនៅក្នុងរថយន្តនោះគឺបាននាំយក ឺឈើក្រញូងចំនួន4ដុំបន្ថែមទៀតមកដាក់នៅក្នុងឈើនៅក្នុងរថយន្តហើយសូមបញ្ជាក់ថារថយន្តរងរវេដឹកឈើក្រញូងត្រូវបានសមាគមយកទូរទស្សន៍ទុកនៅទីស្នាក់ការកងវិរិយជពតហាត់ស្រុកស្ទូងដែលរឿនឲ្យមនុស្សស្ម័ត្រនោះគឺសមាគមចម្រុះនាំគ្នាលួចឈើក្រញូងបន្តនៅក្នុងរថយន្តចែកគ្នាដោយសវត្ថិភាពបាទលោកចឹងវិញ មានមានឆ្លាតលួចត្រីឆ្លាតផងបាទដំបងលိုင်းគាត់ថាជើងញុំមានតែ2ដុំទេបានមុនវងតែ2ដុំទេតាមពុទ្ធច្រើនដុំនៅក្នុងរថយន្តដល់ពេលចុងក្រោយមកសល់តែ2ដុំនៅក្នុងរថយន្តហើយបន្ទាប់ពីមានការប្រកាសពីរាជអាញាមកសល់6ដុំមកវិញប្រតែទៀតយកមកវិញបាទយកមកវិញអរគុណដល់សូមអនុញ្ញាតបន្តមករឿងទៀតលោកមេត្រាអរគុណដល់ខ្ញុំបានសូមអនុញ្ញាតផ្ដោតជូននៅ ប្រមាណទៅនឹងខេត្តឧដុង្គមង្ជ័យវិញគឺទំនោះដីធ្លីរវាងបងប្អូនប្រជាពលរដ្ឋចំនួន180គ្រួសាររវាងនឹងក្រមហ៊ុនសម្បាធានដីសង្គមសកម្មនៅមិនទាន់ដោះស្រាញទាំងឡាយទេរយៈពេលប្រមាណជាង3ឆ្នាំកន្លងមកនេះដែលបងប្អូនប្រជាពលរដ្ឋចំនួន180គ្រួសារដែលមានបិតិកដីជាង300ហិកតាកំពុងតែមានការបះតង្គិចគ្នាយ៉ាងខ្លាំង ជាមួយនឹងក្រុមហ៊ុនទម្រៀងរ៉ាបើដែលកណារដែលកំពុងធ្វើសកម្មភាពឈូសឆាយលើដីស្រែចម្ការរបស់ពួកគាត់នោះហើយដោយបានសម្អាងថាក្រុមហ៊ុននេះទទួលសិទ្ធិសម្បទានពីដីព្រៃពីរាជរដ្ឋាភិបាលក្នុងការវិនិយោគលើផ្ទៃដីចំនួន11,000ហិកតាក្នុងស្រុកអនុវែងហើយការប៉ះទង្គិចគ្នានេះទើបសំដៅរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុនខាងលើនេះបានអូសបន្លាយរយៈពេល3ឆ្នាំមកហើយចាប់តាំងពីឆ្នាំ2011មកម្ល៉េះហើយដោយក្រុមហ៊ុននេះបានឈូសឆាយប៉ះពាល់ទៅលើដីបងប្អូនប្រជាពលរដ្ឋជាង300ហិកតាដែលពួកគាត់កំពុង ការកាប់កលលមកដោយពួកគាត់នោះគឺបានមកគោលមកកានផលនៅលើផ្ទៃដីចាស់របស់ពួកគាត់តាំងពីឆ្នាំ1993មកហើយកលលមកក្រុមហ៊ុនបានធ្លាប់ធ្វើការដោះដូរជាថ្មីម្ដងដែរជាមួយនឹងដីចាស់របស់គាត់ប៉ុន្តែដោយសារការ នគរដោមិនមានសុពលភាពឬក៏មិនបានផ្ដាល់គិតដោយត្រឹមត្រូវរបស់បងប្អូនប្រជាពលរដ្ឋនោះទៅពួកគាត់បាននាំគ្នាលើគ្នាទាំងក្រសាសមកធ្វើការតវ៉ានឹងក្រមហ៊ុនដែលមិនបានធ្វើការចាត់ការទៅតាមអ្វីដែលខ្លួនបានសន្យាពីពីកន្លងមកហើយតាមការលើកឡើងតាមបទបាជាលេខ01របស់រាជរដ្ឋាភិបាលនិងសេចក្តីប្រកាសរបស់ទីស្ដីការគណៈរដ្ឋមន្ត្រីលេខ565សជណចុះថ្ងៃទី30ខែឧសភាឆ្នាំ2013បានប្រកាសដកហូតផ្ទៃដីចេញពីក្រុមហ៊ុនទំរងរាបើ ក្នុងក្រុមហ៊ុនតារារាប់ប៊ឺដែលចំនួនរហូតទៅដល់3300 54ហិកតាដើម្បីផ្ដល់ជូនទៅដល់បងប្អូនប្រជាពលរដ្ឋចំនួន2200គ្រួសារនៅក្នុងឃុំដងវែងស្រុកដងវែងខេត្តតដមមានជ័យហើយព្រន្តែរយៈពេលប្រហែលឆ្នាំកន្លងមកនេះគឺក្រុមហ៊ុននេះគឺពំបានគ្រប់តាមប័ណ្ណជាលេខ01របស់រាជរដ្ឋាភិបាលនោះឡើយហើយតាមការលើកឡើងរបស់អាដាមសោតវិទទៅជាអាភិបាលខេត្តនោះគឺអាដាមបានបញ្ជាក់ថានឹងធ្វើការដោះដូរឲ្យសំស្របដោយនឹងក្បាយការរដ្ឋាភិបាលជុសចៃធ្វើផ្លូវនៅលើដីថ្មីដែលមិនអោយប៉ះពាល់ទៅដល់ដីចាស់របស់បងប្អូនប្រជាពលរដ្ឋទី អំធ្វើយ៉ាងណាដើម្បីផ្ដោតជូននៅสมองឲ្យបានត្រឹមត្រូវជូនទៅដល់បងប្អូនប្រជាពលរដ្ឋដែលមានចិត្តកាន់ក្តាប់លើដីចាស់បាទ ខ្ញុំបែបខ្ញុំចាំបានតាមនៅក្នុងអាណត្តិមុនមានន័យថាអាណត្តិដែលទៅបញ្ចប់ទៅថ្មីថ្មីនេះសម្ដេចនាយយុរដ្ឋរដ្ឋឯកឧត្តមមានប្រសាសន៍អំពីឲ្យថាការអភិវឌ្ឍរបៀបស្បែកខ្លាអនុវត្តចម្ពោះក្រមហ៊ុនសម្បត្តិមានន័យថាក្រមហ៊ុនសម្បត្តិដីទាំងឡាយដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋថាពីបានហ្នឹងគួរតែវាងនៅដីកលៃណាដែលមានដំណោះកលៃណាដែលជាដីសហគមន៍របស់បងប្អូនប្រជាពលរដ្ឋមានបញ្ហាហ្នឹងយើងវាងទៅវាមិនច្រើនពេកផងដែលនាំឲ្យមានបញ្ហាដល់ក្រមហ៊ុនខ្លួន ឯងជាផលបាយធំបំផុតទៅវិញនោះទេបាទហើយសម្តេចលោកបានមានប្រសាសន៍ថាបើសិនជាក្រុមហ៊ុនទាំងឡាយណាដែលទទួលបានដេញសម្បត្តិសង្គមសកិច្ចពីរីករដ្ឋថាពិបាលហើយបង្កើតឲ្យមានទំនាស់ដីធ្លីឋានឋានដល់បងប្អូនប្រជាប្រដ្ឋនឹងអាចប្រឈមមុខកាដក អាញាបានចាញ់វិញបើនៅត្រង់ចំណុចនេះបច្ច័កដែរថាបើសិនជាបងប្អូនជាប្រត់រសនៅតាំងពីឆ្នាំ1993មកវាមិនជាបញ្ហាចោតទេខ្លាចតែបងប្អូនមួយចំនួនទៀតគេខ្ញុំហ្នឹងនិយាយរឿងសំណុំរឿងនេះណាមួយចំនួនទៀតហ្នឹងត្រូវ mê ខ្យល់បំផុសបំផុលឲ្យទៅកាន់ចាប់រົບរៀនដីព្រៃដីអីហោហាយអញ្ចឹងទៅគ្នាទទួលបានដីសម្បត្តិផ្សេងមួយចំនួនមកប៉ះគ្នា បាទអញ្ចឹងតែវានាំផលមិនល្អដល់ក្រុមហ៊ុនគ្នាបាទនេះខ្ញុំនិយាយពីរឿងផ្សេងមិនមែនសនំរឿងនេះទេបាទអរគុណអញ្ចឹងអនុញ្ញាតបញ្ចប់ត្រឹមនឹងទុកជូនឯដ ாம் សោថាវិលោកចាត់ចែងតាមផ្លូវច្បាប់ផ្លូវតុលាការរបស់លោកទៅចោះហើយសូមអនុញ្ញាតជំរាបជូនរឿងរាយនៅក្នុងរាជធានីភ្នំពេញនេះវិញថាពីម្សិលមិញនេះឯដ ாம் អភិបាលរាជធានីភ្នំពេញប៉ាស៊ីជទេវងបានកោះអញ្ជើញមន្ត្រីជំនាញទាំងអស់នៅក្នុងរាជធានីភ្នំពេញឲ្យពែកព័ន្ធត្រឿងបញ្ហាដីធ្លីនៅក្នុង រាជ pues... ធ <sensitive> uh, okay, so so, ាន uh, anyway, so ីភ្នំពេញជាពិសេសគឺតំបន់បឹងកក់ហើយខណៈដែលជាតំបន់មួយមានបញ្ហារក am រកោចជារឿយៗបាទការប្រជុំកាលពីម្សិលមិញគឺដើម្បីធ្វើការចុះទៅវោះវែងវោះវែងដីដើម្បីផ្ដល់កម្មសិទ្ធិជូនដល់បងប្អូននៅតំបន់បឹងកក់ចំនួន32គ្រួសារដែលមកពីភូមិចំនួន3ដែលក្នុងនោះមានភូមិ22ភូមិ24និងភូមិ6នៅក្នុងសង្កាត់ស្រះចោចខណ្ឌដូនពេញបាទហើយ ចំនួន30គ្រួសារទៀតគឺថានឹងដោះស្រាយនៅជំហានទី2 aka ផ្ដាល់ជូនបានកម្មសិទ្ធចំនួន32គ្រួសារនេះនឹងរៀបចំឲ្យបងប្អូនគេហៅថាសាងសង់លំនៅឋានហ្នឹងគឺទំហំដីប៉ុនៗគ្នាស្មើស្មើគ្នាឲ្យមានលំដាប់លំដោយមានប្រព័ន្ធលូប្រព័ន្ធទឹកអីត្រឹមត្រូវមើលទៅសភាពភពនេះវាស្អាតយកតែមកបាទហើយជំហានទី2នឹងចាប់ដើមដោះស្រាយជាបន្តទៅទៀតឯកឧត្តមប៉ាល់ស៊ីធិវងមូលបានបច្ច័យឋាននឹងដោះស្រាយឲ្យចប់រឿងបាញ់ បង់កកនេះនៅក្នុងអាណត្តិរបស់អៃដាំជីអភិបាលកុំអោយរឿងនឹងវាចេះតែអុបឡាញទៅមានផលរមាស់ដល់អញ្ញាធរដ្ឋនិងរីរដ្ឋអភិបាលទាំងមូលតែម្ដងបាទចឹងទុកជូនអៃដាំអភិបាលលោកចាត់ចែងបន្តទៀតចា៎បាទអរគុណតរੂតួសេដ្ឋីជនជាទីក្រុមនគរទីមិត្តខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ